មេម៉ាយយើងយូរដែរតាបងប្អូនដូចជូរមាត់ដូចចង់បានប្តីយ៉ាងម៉េចទេនេះមេឃក្តៅម្ដងក្តៅម្ដងត្រជាក់ដឹងគិតថាត្រូវយកឬក៏អត់ឡើយនេះបងប្អូនជួយគិតយីហូបចិត្តអីក៏ម៉ឹងម៉ឹងធុងរើសអាងមួយម៉ាយហីបងបងប្អូនអ្នកដែល follow account TikTok ខ្ញុំទាំង 60.9 ពាន់អ្នកនេះបងប្អូនណាខ្លះរើសអើងមួយម៉ាយរើសអើងមួយម៉ាយមឹងមឹងហ្នឹងមានសួរអត់ថាគេមួយម៉ាយគេយកបងឯងអត់បងឯងមានមត្ថភាពយកគេអត់មត្ថភាពបងឯងប្រហែលខ្ញុំគិតថាយកមិនយកគេមិនបានផងចូលមក comment បញ្ញាប់លុបហ៎បង comment បងឯងហ្នឹងសំយកទេមេម៉ាយអេលោកព្រះមានសួរគេយកបងឯងអត់ណាបងប្អូនអ្នក follow ខ្ញុំ fan នៅក្នុង TikTok ខ្ញុំសូមជួយ comment ម្នាក់មួយម៉ាត់មើលរាល់ថ្ងៃស្អប់ខ្ពើមអ្នកមេម៉ាយខ្លាំងហីអី